គឺពុកម៉ែបងប្អូនទាំងគ្នាឥឡូវនេះមកជួសជុលពិលទាំងអស់គ្នាបងប្អូនអឺឆ្លៀតជួសជុលលេងចឹងបងប្អូនវាមិនជាពិបាកទេអានេះដល់បញ្ហាវាខូចតែថ្មបងប្អូនណាខូចតែថ្មហើយយើងពិនិត្យមើលទៅឲ្យតែបលីមវានៅស្អាតអញ្ចឹងយើងធ្វើការដូរតែថ្មវិញទៅដំណើរការឡើងវិញបងប្អូនវាអត់មានអីពិបាកបងប្អូនបើយើងបោះចោលក៏វាស្ដាយដែរថ្មយើងទិញយកទៅធ្វើការប្រឡាក់ខ្លួនឯងទៅអត់អីទេថ្មខ្ញុំមានលក់បងប្អូនចង់បានថ្មមានលក់មកក្របប្រហែលប៉ុណ្ណេះធូរថ្លៃដែរទេបងប្អូនមិនជាថ្លៃទេចង់បងប្អូនចង់បានប្រហែលក៏បានយកទៅលក់អត់យកទៅផ្លាស់ប្ដូរណៃក៏បានបងប្អូនពួកអានេះប្រើថ្មតែមួយគ្រាប់មួយគ្រាប់បងប្អូនខ្លួនឯងវាខូចថ្មបាត់ហើយនេះបើគាត់ភ្លឺដែរប៉ុន្តែយើងធ្វើតេស្តវាចេះភ្លឺបងប្អូនអឺយើងដោតដួយវាសាកវាទៅភ្លឺអញ្ចឹងបញ្ហារបស់វាថ្មអត់កាន់ភ្លើងពួកអស់នេះអញ្ចឹងប្រហែលគ្រាប់ខ្ញុំដូរអស់ប្រហែលគ្រាប់ហើយធ្វើតែភ្ញៀវនេះបងប្អូននេះភ្លឺណាទុកគ្រាន់ឆ្លោះហ៊ីងឆ្លោះកែពេលយប់អញ្ចឹងបងប្អូនឥឡូវខ្ញុំធ្វើការហែកវាចេញមកបងប្អូនណាបាសវាចេញខ្ញុំទុកចោលយូរបងប្អូនមកចូលប្រហែលឆ្នាំហ្នឹងទុកចោលតែពិតយកមកលក់ប៉ុន្តែអឺខូចទៅក៏ខ្ញុំចេះតែទុកចោលទៅតែឥឡូវនេះឆ្លៀតឃើញក៏ឆ្លៀតយកមកយកមកដូរថ្មវិញយកមកដូរថ្មវិញលក់ឡៃឡុងបងប្អូនណាលក់ឡៃឡុងបងប្អូនណាចង់បាន chat មកនៅ3គ្រាប់ទេបងប្អូនណានៅ3គ្រាប់ខ្ញុំលក់អស់ហើយនៅ3គ្រាប់អញ្ចឹងលក់ឡៃឡុងមកហើយទៅគិតឲ្យធូធូនេះបងប្អូនណាហើយអានេះទិញចូលថាលក់ចេញ5រៀលទេលក់រាយបងប្អូនថ្មីណាប៉ុន្តែកាប់សាច់ចេះលក់ធូធូទេអត់ដល់5រៀលទេបងប្អូនជាមួយនឹងធ្វើតែឲ្យមើលបងប្អូនសាក្បាលវាឲ្យវាមានសំណសិនមិនដាក់ទៅស៊ីបងប្អូនងាយងាយបងប្អូនវាមិនពិបាកទេបងប្អូននេះការងារងាយងាយឲ្យខ្ញុំសល់ក្បាលមន់ទេវាសល់ពីថ្ងៃហ្នឹងស្ដាយវាក៏តន់ក្បាលមន់នៅក្តៅក៏ខ្ញុំធ្វើតែប្រហើយបណ្ដោយទុកចោលយូរពេកបងប្អូនចង់បានអាច chat មកបានហើយបើមានពិលខូចខូចអីអាចជួសជុលបានបងប្អូនមិនមែនថាមិនជួសជុលទេជួសជុលបានសំខាន់តម្លៃចូលចាននេះត្រូវអត់បងប្អូនពូវិធូថ្លៃដែរថ្មីតែ5រៀលក៏លក់5រៀលមានតាមប្រភេទមាន10រៀលមាន5រៀលមាន5 10តាមប្រភេទរបស់គេបងប្អូនប៉ុន្តែពូអានេះមួយ5រៀល4រៀល5រៀលហើយខ្លះលក់ដល់15000តាមហាងឆេងរបស់គេអេប៉ុណ្ណេះហើយបានបងប្អូនឥឡូវជាមួយខ្ញុំធ្វើតេស្តវាបងប្អូនហើយវាភ្លឺអត់ចាំពុតទាំងអស់គ្នាពុតទាំងអស់គ្នាភ្លឺអត់ Yeah, okay ភ្លឺបងប្អូននេះនេះភ្លឺចែបងប្អូនណា okay រួចរាល់បងប្អូនអញ្ចឹងបងប្អូនចង់បានអាចធ្វើការកំងបាននៅ3គ្រាប់ទេនៅទឹកទឹកបងប្អូនហើយថ្មីក៏មានលក់ដែរបងប្អូនថ្មីលក់5រៀលហើយមួយទឹកមួយទឹកនេះឡៃឡុងចោល3រៀល3រៀលបងប្អូនថ្លៃឡុងចោល3រៀលបងប្អូនចង់បានយកទៅប្រើទៅខ្ញុំដូរថ្មឲ្យអស់ហើយបងប្អូនណាអេមប្រើបានសាកថ្មមានឆ្នាំងសាកអានេះថ្មីទេបងប្អូនមិនមែនមួយទឹកទេសាកចោលយូរមកអ្នកលក់លក់មួយឆ្នាំហ្នឹងទៅខូចថ្មបងប្អូនទុកចោលមួយឆ្នាំលក់មិនដាច់អីខូចថ្មលឿនហើយបងប្អូនហើយបងប្អូនយកទៅប្រើអញ្ចឹងដែរប្រើមួយឆ្នាំអីខូចថ្មអញ្ចឹងទៅការបដូរថ្មចេញហើយបើចង់ជួសជុលអាហ្នឹងច្រើនគ្រឿងចាំផ្ញើមកព្រោះមួយគ្រឿងពីរគ្រឿងនេះផ្ញើមួយសវណ្ណបងប្អូន okay បងប្អូនរួចរាល់ហើយមានប៉ុណ្្នឹងឯងសម្រាប់ចេញវិញ។